សម្រាប់បងប្អូនទាំងអស់គ្នាដែលមានតម្រូវការត្រូវការកាហ្វេអីបងប្អូនណាយកទៅហូបបន្ធូរអារម្មណ៍ឬក៏កំដរអារម្មណ៍បងប្អូនទាំងអស់គ្នាអាចតាក់ទងខាងប្អូនបានខាងប្អូនគឺមានកាហ្វេកូឡេកជាផលិតផលរបស់កូនខ្មែរជារូបមន្តរបស់កូនខ្មែរដែលផលិតនៅប្រទេសម៉ាឡេស៊ីហើយប្រភេទកាហ្វេនេះគឺជំនួយដល់សុខភាពបងប្អូនបានច្រើនព្រោះអីវាមានសារធាតុ cholesterol នៅក្នុងនឹងទេហើយក៏មានបន្ថែមសារធាតុអីផ្សេងដែរជាប្រភេទកាហ្វេសុទ្ធតែម្ដងបងប្អូនណាកាហ្វេសុទ្ធតែម្ដងបងប្អូនត្រូវការអាចកំងបានជាពិសេសបងប្អូនវាតម្លៃធូរមែនតែនបងប្អូនណាគុណភាពល្អហើយតម្លៃក៏ធូរដែរបងប្អូនហើយក្នុងមួយកញ្ចប់ធំហ្នឹងគឺមានអា28កញ្ចប់ទូចទូចបែបនេះបងប្អូនណា28កញ្ចប់ទូចទូចហ្នឹងហើយក្នុងមួយ28កញ្ចប់ទូចទូចអាកញ្ចប់ទូចទូចនេះគឺមាន20ក្រាមក្នុងមួយកញ្ចប់ហ្នឹងមាន20ក្រាមបងប្អូនណាជាប្រភេទកាហ្វេដែលជំនួយដល់សុខភាពឆុងជាមួយទឹកក្តៅក៏បានឆុងជាមួយនឹងទឹកកកក៏បានជាពិសេសបើជាមួយទឹកកកបងប្អូនត្រូវការដាក់2កញ្ចប់ទូចនេះបងប្អូនណាទឹកកន្លះកែវអីចឹងទៅឬក៏ប្រហែលមីលីលីត្រអីគេចឹងទៅណាគឺគេមានការណែនាំរបស់គេក្នុងហ្នឹងបងប្អូនអាចឆុងតាមហ្នឹងដាក់ជាមួយទឹកកកគឺប្រើពីរកញ្ចប់អាហ្នឹងទើបវាមានរសជាតិកាហ្វេផ្អែមឡែមឡែមហើយអឺអាជាមួយនឹងទឹកក្តៅគឺយើងឆុងដាក់តាមតាមមីលីលីត្រដែលគេប្រាប់ក្នុងកញ្ចប់ហ្នឹងបងប្អូនណាអញ្ចឹងបងប្អូនត្រូវការអីអាចកំងបានទាំងអស់គ្នាហើយក្នុងមួយកញ្ចប់នេះអាកញ្ចប់ធំហ្នឹងគឺបងប្អូនលក់តែ7រៀលកន្លះទេបងប្អូនត្រូវការអីអាចកំងបានបងប្អូនណាតម្លៃធូរថ្លៃមែនតើហើយគុណភាពវិញគឺឲ្យអួយតែម្ដងហើយជាពិសេសខែនេះខែត្រជាក់មេឃភ្លៀងអីចេះទៀតបងប្អូនណាអាចកំងបានយកទៅឆុងជាមួយនឹងទឹកក្តៅអីមេឃជាក់ជាក់អីចេះទៅគឺអូយ relax តែម្ដងបងប្អូនណានិយាយទៅគឺស្រស់ស្រាយតែម្ដងគឺ happy happy តែម្ដងណាជាពិសេសគឺមេឃខែនេះខែវស្សាចេះអីបងប្អូនអើយជាមួយទឹកតែទឹកក្តៅអីជាមួយនឹងកាហ្វេច្រឡំបងប្អូនដាក់ជាមួយនឹងកាហ្វេក្តៅក្តៅអីអូយជាតិតែម្ដងជាពិសេសចាស់ចាស់បងបងប្អូនដែលមានពុកម្ដាយចាស់ចាស់យាយតាអីគឺអាចឲ្យតែញគាត់ហូបតបងប្អូនណាគឺជំនួយសុខភាពមែនតែនបងប្អូនត្រូវការអាចកំងបានអរគុណច្រើន។